យើងមើលទៅនៅទីនេះមុំណាស់មិនមានទៅណាទេបាទវាដឹងថាយើងទាំងអស់គ្នានឹងអាចនឹងមើលវាបានប៉ុន្មានទៀតយើងវិញទេឥឡូវនេះយើងកំពុងតែស្ថិតនៅចំការកស៊ូចាស់ជាងគេនៅកម្ពុជានៅក្នុងភូមិជប់ឃុំថ្មពេជ្រស្រុកត្បូងឃ្មុំខេត្តត្បូងឃ្មុំបាទគឺអតីតចំការកស៊ូជប់ចំការកស៊ូចាស់នេះគឺដាំឆ្នាំ1924ហើយវាមានអាយុ100ឆ្នាំហើយមកដល់ពេលនេះយើងនៅសល់ចំនួនដើម448ដើមហើយនឹងមានទំហំដី9ហិកតាជាងជារបស់ប្រវត្តិសាស្ត្រមួយតាំងចំនួនបរាំងរហូតមកបន្តបន្ទាប់ហើយវាបានរីកសាយភាយនៅក្នុងកម្ពុជាត្រឡប់ទៅក្រោយ114ឆ្នាំមុនគឺនៅក្នុងឆ្នាំ1910ជនជាតិបរាំងឈ្មោះលោកប៊ូយ៉ាគាត់បាននាំពូជកស៊ូមកដាំជាលើកដំបូងនៅកម្ពុជានៅតំបន់ព្រៃនុបនៃខេត្តកំពតក្នុងជំនាន់នោះដោយសារស្ថានភាពនៅទីនោះវាមានអាកាសធាតុភ្លៀងខ្លាំងហើយដីក៏មិនសូវអំណោយផលអញ្ចឹងក្រុមហ៊ុនបារាំងធំចំនួន5បានស្វែងរកដីក្រហមនៅក្នុងតំបន់នេះបានបង្កើតចការកស៊ូធំចំនួន5ហើយចការកស៊ូទីនេះគឺប្រវត្តិវាគឺដាំនៅក្នុងឆ្នាំ1921បាទដែលមានផ្ទៃដីធំជាងគេរហូតដល់ជាង10,000ហិកតាហើយដើមកស៊ូនេះគឺដាំតាំងពីនោះមកបន្ទាប់ពីបារាំងដាំមកនៅឆ្នាំ1962សម្ដេចឪលោកបានអភិវឌ្ឍចំការកស៊ូរដ្ឋមួយនៅខេត្តរតនគិរីដាំក្នុងចន្លោះឆ្នាំ1962នៅមានវត្តមានដល់រាល់ថ្ងៃយើងមានរោងចក្រកង់ឡានមួយឈ្មោះថាអង្គរដែលប្រើកស៊ូកម្ពុជាផលិតនៅកម្ពុជាយើងមានរោងចក្រស្បែកជើងបាទដែលធ្វើពីកស៊ូកម្ពុជាយើងអាចផលិតបានទៅជាអាម៉ូប៊ីឡែតកង់ទូទូសម្រាប់ឲ្យកូនសិស្សជិះទៅសាលារៀនអីលក្ខណៈច្រើនយើងមានសមត្ថផលច្រើនចេញពីកស៊ូនេះចូលមករបបសាធារណរដ្ឋកស៊ូនៅតែមានតួនាទីសំខាន់ដដែលហេដ្ឋារចនាសម្ព័ន្ធទាំងឡាយទាំងការជាជួរការគ្រប់គ្រងការផលិតនៅតែដំណើរការដដែលមិនមានអ្វីផ្លាស់ប្ដូរទេឆ្លងចូលរបប3ឆ្នាំ8ខែ20ថ្ងៃដែលរបបខ្មែរក្រហមនេះសកម្មភាពទាំងឡាយត្រូវបានផ្អាកហើយតំបន់នេះក៏ខ្លាយទៅជាតំបន់រងគ្រោះវិញវាខ្លាយទៅជាសមរភូមិប្រយុទ្ធទៅវិញពេលដែលយើងចូលមកវិញចការកស៊ូមួយចំនួនហ្នឹងគឺมันបានធ្វើការជាជួរពេញនៅឡើយទេតំបន់ដែលយើងឈរនេះមានសវត្ថិភាពតែពេលថ្ងៃអញ្ចឹងទេយប់គឺអត់មានសវត្ថិភាពទេអញ្ចឹងគឺយើងបើកជាជួរដោយដុំទេបាទអញ្ចឹងវារងគ្រោះទៅតាមស្ថានភាពស្រុកទេសរបស់យើងហ្នឹងបាទដូចគ្នាអញ្ចឹងបានថាក្រៅមលុបសន្តិភាពបានយើងអាចធ្វើការអភិវឌ្ឍវាឡើងវិញបានជាផែនការរបស់អគ្គអនុឋានកស៊ូទី1រៀបចំតំបន់នេះឲ្យទៅជាតំបន់មួយដែលមានរចនាសម្ព័ន្ធត្រឹមត្រូវតាមអនុសាសន៍របស់ឯកឧត្តមរដ្ឋមន្ត្រីដិតទីណាប្រែក្លាយទៅជាសួនកស៊ូគោលបំណងសំខាន់ទី1តាក់ទាញភ្ញៀវទេសចរឲ្យគេមកស្គាល់នៅទីនេះទី2ការសិក្សាស្រាវជ្រាវពី Genetic កស៊ូបាទដោយយើងបានធ្វើមកកង់ហើយយើងបានបង្កើតបានក្លូន2ហើយគឺយើងរើសគ្រាប់ពីទីនេះប្រហែលជា1000គ្រាប់យកទៅបណ្ដុះមិនដោះយើងចាប់ដើមតាមដានតាមនីតិវិធីនៃការស្រាវជ្រាវមកដល់ពេលនេះគឺ7ឆ្នាំហើយបានយើងរកឃើញថាមាន2ដែលល្អជាងគេគឺលេខ12និងលេខ19ដែលយើងនឹងបញ្ចេញឲ្យប្រើប្រាស់នៅក្នុងឆ្នាំខាងមុខនេះ
ចំពោះការថែរក្សានេះទី1ក៏ខ្ញុំសូមអរគុណដល់ក្រុមហ៊ុនសុភនិកាបន្ទាប់ពីបានទទួលការណែនាំពីក្រសួងកសិកម្មគាត់យកចិត្តទុកដាក់ថែទាំមែនទែនគឺគាត់ដាក់បទបញ្ជាដាច់ណាត់មកអ្នកណាដែលមកកាប់មកអីអីធ្វើអីនៅលើនោះគឺគាត់ដេញចោលមកទី2ប្រជាជននៅតំបន់នេះគេទទួលស្គាល់គេថាកន្លែងនេះគឺជាកសួងសារៈមន្ទីរគេទទួលស្គាល់តាំងពីនោះមកអញ្ចឹងសូមអរគុណគាត់ទាំងអស់គ្នាហើយសូមបន្តថែរក្សាទាំងអស់គ្នាកុំប៉ះពាល់វាទោះបីជាអគ្គយុវធានក្រសួងកសិកម្មមានផែនការរៀបចំល្អក៏ដោយក៏សូមបន្តជួយថែរក្សាគ្នាហើយផ្សព្វផ្សាយឲ្យប្រជាជនទាំងអស់ទាំងនៅជុំវិញនេះទាំងនៅទីណានឹងបានដឹងហើយនឹងបានមកលេងនៅទីនេះបាទអរគុណ